បាទសូមជម្រាបសួរនិងសួស្តីដល់បងប្អូនដែលកំពុងតាមដានទស្សនានៅវីដេអូរបស់ខ្ញុំមួយនេះក្នុងវីដេអូនេះគឺខ្ញុំសូមធ្វើការបង្ហាញបងប្អូននៅវិក័យប័ត្រឬក៏ការដកលុយរបស់ខ្ញុំណាបងប្អូនមួយចំនួនគាត់សួរថាកម្មវិធីមួយហ្នឹងដកលុយបានអត់ហើយប្រហែលដកថ្ងៃមុនហ្នឹងបានលុយហ្នឹងហើយឬនៅអញ្ចឹងក្នុងវីដេអូនេះគឺខ្ញុំបង្ហាញបងប្អូនបន្តទៀតថាទឹកប្រាក់ដែលខ្ញុំបានដកថ្ងៃមុនចំនួន$10ហ្នឹងគឺខ្ញុំទទួលបានហើយខ្ញុំទទួលបានយូរដែរហើយបាទដូចជាកាលនោះខ្ញុំដកលុយបានប្រហែលជា7 8ថ្ងៃគឺលុយនឹងធ្លាក់មកហើយក៏សូមបញ្ជាក់ផងដែរថាខាងក្រុមហ៊ុនគាត់បានធ្វើការឆ្លើយតបអីចឹងទៅគាត់ថាជួនកាលអាចប្រើពេលយូរក្នុងការដកលុយដោយសារតែមានអ្នកដកច្រើនបាទហើយនៅពេលដែលយើងដកលុយហ្នឹងក៏មានលេខរៀងដែរបាទមានលេខរៀងថាយើងលេខរៀងទីប្រមាណហ្នឹងគឺវាបានប្រាប់យើងអញ្ចឹងណាបាទអញ្ចឹងកម្មវិធីនេះគឺដកលុយបានពិតប្រាកដបាទដកលុយបានពិតប្រាកដមែនអញ្ចឹងបងប្អូនដែលចង់រកលុយជាមួយនឹងកម្មវិធីនេះបាទបងប្អូនអាចរីករាយក្នុងការរកលុយជាមួយវាទៅបាទហើយកម្មវិធីនេះយើងដកលុយចាប់ពី$10ឡើងទៅបងប្អូនប្រកាសជាឆ្ងល់ថាកម្មវិធីដែលខ្ញុំនិយាយហ្នឹងគឺកម្មវិធីអីបាទគឺពាក់ព័ន្ធទៅនឹងកម្មវិធី gogoal គឺជាកម្មវិធីលេងហ្គេមបាទលេងហ្គេមនៅក្នុងនេះអូខេអញ្ចឹងមុននឹងចាប់ផ្ដើមក៏សូមឲ្យបងប្អូនចុចនៅប៊ូតុង Subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីផងទៀតដែរបាទអញ្ចឹងខ្ញុំសូមថយទៅក្រោយបាទធ្វើការបង្ហាញបងប្អូននៅវិក័យប័ត្រដែលខ្ញុំបានទទួលពីកម្មវិធីហ្នឹងអញ្ចឹងខ្ញុំសូមមកចូលទៅកាន់អ៊ីមែលរបស់ខ្ញុំបាទហើយនេះគឺជាកម្មវិធីដែលខ្ញុំបានទទួលលុយហើយបាទគឺចំនួនទឹកប្រាក់ដែលខ្ញុំទទួលបានគឺ$9.50សេនបាទគឺ$9កន្លះបាទអញ្ចឹងគឺគេកាត់ថ្លៃសេវាអស់50សេនផងដែរបាទអូខេអញ្ចឹងនេះគឺជាឈ្មោះក្រុមហ៊ុនរបស់គេគឺ TCM បាទ In Play បាទ Limited បាទនេះគឺជាឈ្មោះក្រុមហ៊ុនរបស់គេបាទហើយខ្ញុំទទួលបានហ្នឹងគឺតាំងពីថ្ងៃទី22បាទ22ខែធ្នូឆ្នាំ2020បាទបាទអញ្ចឹងមិនឲ្យខាតពេលយូរទេខ្ញុំបង្ហាញប៉ុណ្ណឹងពាក់ព័ន្ធទៅនឹងវិក័យប័ត្រមួយនេះបាទអញ្ចឹងខ្ញុំសូមចូលទៅកាន់កម្មវិធីដែលខ្ញុំគ្រោងនឹងបង្ហាញបងប្អូនពីរបៀបក្នុងការលេងខ្លះហើយបើសិនជាបងប្អូនចង់ដឹងពីរបៀបក្នុងការចុះឈ្មោះនោះបាទខ្ញុំនឹងប្រាប់បងប្អូននៅចុងវីដេអូបាទក្នុងករណីដែលបងប្អូនចង់លេងរកលុយជាមួយនឹងកម្មវិធីមួយនេះអញ្ចឹងខ្ញុំចូលទៅក្នុងកម្មវិធីបាទដែលមានឈ្មោះថា gogoal បាទកម្មវិធីនេះគឺការលេងមិនមានលក្ខណៈសាំញ៉ាំទេបាទប៉ុន្តែសំខាន់គឺបងប្អូនត្រូវមានចំនួនកាក់នៅក្នុងនឹងអញ្ចឹងបើសិនជាបងប្អូនដែលទើបតែចុះឈ្មោះលេងថ្មីហ្នឹងបាទបងប្អូនអាចទទួលបានកាក់ចំនួន2000កាក់ free ហើយនឹងទឹកប្រាក់បាទ$1ផងដែរបាទអញ្ចឹងបងប្អូនអាចមើលបាននេះគឺជាទម្រង់នៃការអាប់ដេតថ្មីហើយ Super Cup នេះគឺពាក់ព័ន្ធទៅនឹង game ភ្នាល់បាទទាត់បាល់បាទយើងអាចចុច play វាបានខ្ញុំចូលចិត្តលេងត្រង់កន្លែងហ្នឹងបាទខ្ញុំចូលចិត្តលេងភ្នាល់បាល់បាទនេះគឺនេះបាល់ទាត់បងប្អូនដែលធ្លាប់លេងឧទាហរណ៍ថាឥឡូវបងប្អូនស្រឡាញ់គូណាហើយបងប្អូនគិតថាអ្នកណាដែលអាចឈ្នះអីចឹងទៅអញ្ចឹងការប្រកួតតង់ដំបូងគឺ8គូសំទោសបាទគឺ4គូបន្ទាប់មកថយសល់ត្រឹម2គូហើយនឹងចុងក្រោយគឺវគ្គ final គឺត្រឹមតែ1គូតែប៉ុណ្ណោះអញ្ចឹងបើសិនជាយើងចាក់ភ្នាល់ត្រូវបាទយើងនឹងទទួលបានកាក់ហើយបើសិនជាយើងចាក់ភ្នាល់ខុសគឺនឹងយើងអស់កាក់ខ្លួនយើងអញ្ចឹងណាបាទអូខេអញ្ចឹងឥឡូវឧទាហរណ៍ថាឥឡូវខ្ញុំសូមមកចាក់ខាងមួយណាចុះបាទឥឡូវខ្ញុំចាក់ Liverpool អត់តាន់ពេលបាទទៅបាត់អីបាទឥឡូវបាទនេះគឺផ្ទាំងដែលគេកំពុងតែលេងណាបាទនេះគឺផ្ទាំងដែលគេកំពុងតែលេងអញ្ចឹងបងប្អូនអាចមើលបានបាទបើសិនជាបងប្អូនចង់លេងភ្នាល់បាល់បាទចង់លេងភ្នាល់បាល់ហើយកម្មវិធីនេះបងប្អូនក៏អាចដាក់លុយពីខាងក្រៅបានផងដែរបើសិនជាបងប្អូនជក់លេងក្នុងកម្មវិធីហ្នឹងណាបងប្អូនអាចវេលុយទៅកាន់ខាងក្រុមហ៊ុនទៅតាមរយៈ Master Card ឬក៏ Visa Card អីចឹងទៅបាទឥឡូវខ្ញុំសូមមកចាក់មកក្តារមើលបាទបង្ហាញបងប្អូនបាទនេះគឺខ្ញុំចាក់ខាង Liverpool បាទឥឡូវបងប្អូនចាំអ៊ុតទាំងអស់គ្នាមើលថាតើ
ខាង Liverpool ឬក៏ Porto បាទ Porto Liverpool បងប្អូនដឹងហើយអ្នកដែលតាមដានបាល់ទាត់ណាគឺដឹងថាបាល់ទាត់ Liverpool យ៉ាងម៉េចដែរអញ្ចឹងគឺខ្លាំងប៉ុន្តែមិនប្រកាសថាស្ថានភាពពិតវាដូចនៅក្នុង game ទេបាទនៅក្នុង game កន្លែងខ្លះគឺវាអាចចាញ់ដែរបាទកន្លែងខ្លះគឺវាអាចឈ្នះអញ្ចឹងទៅអញ្ចឹងការចាក់ភ្នាល់បាល់នៅក្នុង game នេះគឺបងប្អូនត្រូវចេះមើលដែរណាបាទអូខេអញ្ចឹងឥឡូវលទ្ធផលចេញមកគឺ Liverpool ឈ្នះហើយអញ្ចឹងគឺខ្ញុំបាន2660កាក់ដែលចំណាយមិញហ្នឹងគឺ2000អញ្ចឹងគឺខ្ញុំបានតែ660កាក់តែប៉ុណ្ណោះហើយសំណួរបងប្អូនសួរថាចុះកាក់ហ្នឹងយើងអាចដូរទៅជាលុយបានអត់បាទចម្លើយគឺថាមិនបានទេបាទមិនបានទេប៉ុន្តែគឺវាឲ្យជា commission វាឲ្យជា mission ទៅវិញបាទ commission អញ្ចឹងmission នេះគឺយ៉ាងម៉េចបាទអញ្ចឹងនៅពេលដែលបងប្អូនលេងហ្គេមនៅក្នុងនេះបាទគឺហ្គេមនៅក្នុងនេះមានច្រើនណាបងប្អូនបាទមិនមែនមានតែប៉ុណ្្នឹងទេមិនមែនមានតែបាល់ទាត់មួយទេបាទគឺមានហ្គេមច្រើនទៀតបាទមានទាំងពី slot មានអីទៀតអញ្ចឹងណាឥឡូវខ្ញុំលេងអាហ្គេម slot នេះឲ្យបងប្អូនចុះបងប្អូនអាចសិក្សាបន្ថែមទៀតទៅបាទដោយសារតែខ្ញុំនេះបញ្យល់បងប្អូនត្រួសទេពាក់ព័ន្ធទៅនឹងការលេងណាបាទនេះគឺខ្ញុំ slot វាខ្ញុំពវល់វាណានេះបាទអញ្ចឹងការពវល់នេះគឺក៏យើងអាចឈ្នះដែរបាទគឺខ្ញុំបាន3000កាក់ហើយខ្ញុំអាច spin បន្តទៀតបាទពវល់បន្តទៀតអញ្ចឹងអានេះបងប្អូនលេងកាន់តែច្រើនក៏បងប្អូនអាចឈ្នះឬក៏ចាញ់ទៅតាមនឹងដែរហើយការភ្នាល់លេងម្ដងគឺបងប្អូនចំណាយ2000កាក់បាទ2000កាក់បាទឥឡូវគឺខ្ញុំបាន3000កាក់បន្តទៀតអញ្ចឹងការលេងជាមួយនឹងហ្គេមមួយនេះក៏មិនមានលក្ខណៈលំបាកដែរបាទសំខាន់គឺបងប្អូនមានកាក់អូខេឥឡូវខ្ញុំចូលបង្ហាញបងប្អូននៅកន្លែងលទ្ធផលក្រោយពីបងប្អូនធ្វើការលេងហ្គេមនៅក្នុងនឹងតើបងប្អូនអាចទៅបើកយកលុយឬក៏បើកយកកាក់នៅត្រង់កន្លែងណាអញ្ចឹងបងប្អូនមើលកន្លែងនេះគឺមានពាក្យថា mission ណាបាទបងប្អូននឹងឃើញពាក្យថា mission នៅត្រង់កន្លែងនេះបងប្អូនចុចត្រង់កន្លែង mission ហើយខាងលើនេះគឺជាចំនួនទឹកប្រាក់របស់យើងហើយខាងនេះគឺជាផ្នែកកាក់របស់យើងបាទហើយអានេះគឺជាការចូល check លេងជារៀងរាល់ថ្ងៃបាទអញ្ចឹងថ្ងៃទី1ទី2ទី3ទី4បានអីខ្លះបងប្អូនមើលតាមតារាងហ្នឹងទៅបាទអញ្ចឹងដូចនេះខ្ញុំថ្ងៃទី4បាទគឺខ្ញុំបាន3000កាក់ free អញ្ចឹងយើងចុចលើវាហើយបងប្អូនចុច confirm មកបាទចុច confirm ហើយនេះកាលណាបងប្អូនឃើញពាក្យថា collect គឺមានន័យថាហ្គេមបងប្អូនលេងមិញហ្នឹងគឺបងប្អូននឹងទទួលបាននៅចំនួនកាក់ឬក៏ចំនួនទឹកប្រាក់ free បន្ថែមទៀតអញ្ចឹងបងប្អូនចុច collect លើវាមកបាទចុចមកនេះយើងបានបន្តទៀតណាបានកាក់បន្តទៀតបាទហើយនេះបងប្អូនចុច collect តទៀតមកអញ្ចឹងយើងបានកាក់បន្តទៀតហើយបើសិនជាត្រង់កន្លែងនេះបងប្អូនចង់បានគុណនឹង2បងប្អូននេះចុចត្រង់កន្លែងនេះតែបើសិនជាបងប្អូនចង់បានតែមួយទេបាទបងប្អូនចុច confirm ខាងក្រោមទៅអញ្ចឹងខ្ញុំសូមចុចតែខាងក្រោមទេអូខេអញ្ចឹងការលេងនេះគឺអត់មានលក្ខណៈពិបាកទេបាទគឺស្រួលទេបាទអញ្ចឹងនេះគឺបើសិនជាបងប្អូនលេងកាន់តែច្រើនបងប្អូនអាចទទួលបានរង្វាន់ច្រើនផ្សេងទៀតណាមិនមែនមានត្រឹមតែប៉ុណ្្នឹងទេបាទអញ្ចឹងអូខេអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបក្នុងការចុះឈ្មោះលេងបន្តិចចុះបាទបងប្អូនអាចចូលទៅក្នុងកម្មវិធី Play Store បាទក្នុងកម្មវិធី Play Store ហើយបងប្អូនវាយពាក្យថា gogoal បាទ gogoal បាទនេះគឺបងប្អូននឹងឃើញហើយបាទនេះគឺជាឈ្មោះនៃកម្មវិធីហើយនេះគឺជាកម្មវិធីហ្នឹងហើយបាទអញ្ចឹងដោយសារតែខ្ញុំបានធ្វើការដំឡើងរួចហើយគឺវាឲ្យយើងចុច open បាទឥឡូវពេលដែលយើងចុច open ទៅតើវាចេញយ៉ាងម៉េចខ្លះបាទពេលបងប្អូនចុច open ទៅនេះវាចេញចេះណាបងប្អូនចុច confirm មកបាទបងប្អូនចុច confirm ត្រង់កន្លែងនេះមកបាទតបមកទៀតវានឹងឲ្យបងប្អូនធ្វើការ log in ណានៅត្រង់កន្លែងនេះបងប្អូនដែលចុចខាងលើគេនេះណាបងប្អូនចុចពី allow only while using the app នេះណាបងប្អូនចុចនៅត្រង់កន្លែងហ្នឹងទៅបាទអញ្ចឹងមកដល់ត្រង់កន្លែងនេះបងប្អូនអាចធ្វើការចុះឈ្មោះតាមរយៈ Facebook ក៏បានឬក៏ Google ក៏បានដែរបាទពីរហ្នឹងបងប្អូនចុះមួយណាក៏បានដែរបាទអញ្ចឹងខ្ញុំចុះជាមួយនឹង Google ចុះបាទខ្ញុំចុះជាមួយនឹង Google ចុះជាមួយ Google ហ្នឹងគឺយើងភ្ជាប់ជាមួយនឹង email បាទ email របស់បងប្អូនណាបាទអញ្ចឹងយើងចុចត្រង់ហ្នឹងមកបាទអញ្ចឹងបងប្អូនរើសយក email ណាមួយដែលបងប្អូនចង់ធ្វើការចុះឈ្មោះរកលុយជាមួយនឹងកម្មវិធីហ្នឹងហើយសូមបញ្ជាក់ផងដែរថាកម្មវិធីនេះបងប្អូនដកលុយតាម PayPal បាទអញ្ចឹងខ្ញុំរើសយក email ដែលភ្ជាប់ជាមួយនឹង PayPal តែម្ដងទៅបាទកុំឲ្យពិបាក
បាទអញ្ចឹងបន្ទាប់មកបងប្អូនទៅចុច allow បាទយើងចុច allow ត្រង់នេះបាទហើយបន្ទាប់មកនេះគឺជាឈ្មោះបាទ email របស់យើងបាទឈ្មោះរបស់យើងដែលយើងបានប្រើនៅក្នុងកម្មវិធីហ្នឹងបាទអញ្ចឹងបងប្អូនចុច confirm មួយទៀតមកបាទចុចត្រង់នេះមកបាទហើយនេះបងប្អូនចុះឈ្មោះលេខភ្លាមបងប្អូនបានទទួលទឹកប្រាក់បាទ$1កាក់គឺ2000កាក់ហើយនឹង EXP នេះគឺសម្រាប់ដំឡើង level បាទគឺបាន10ដែរអញ្ចឹងបងប្អូនចុច collect មកបាទហើយបន្ទាប់មកនេះយើងចូលមកដល់កម្មវិធី game ហ្នឹងហើយបាទអញ្ចឹងបងប្អូននេះចុចត្រង់កន្លែងរូបមនុស្សរូប profile របស់យើងបងប្អូនចុចត្រង់នេះណាបាទអញ្ចឹងដល់ត្រង់នេះគឺជាចំនួនទឹកប្រាក់របស់យើងហើយនេះគឺជាចំនួនកាក់បាទបងប្អូននឹងឃើញហើយត្រង់កន្លែងនេះ invitation code បាទត្រង់នេះបងប្អូនបញ្ចូលលេខកូដអ្នកណែនាំទៅបាទបងប្អូនទទួលបាន2000កាក់ free បន្ថែមទៀតណាអញ្ចឹងលេខកូដនេះគឺខ្ញុំដាក់នៅលើវីដេអូស្រាប់បាទបងប្អូនអាចមើលបានហើយយកមកបំពេញត្រង់ហ្នឹងមកបងប្អូនចុចត្រង់ហ្នឹងមកណាបាទបងប្អូនចុចត្រង់ហ្នឹងមកបាទនេះត្រង់នេះគឺវាឲ្យយើងមកចូលលេខកូដអ្នកណែនាំហើយអញ្ចឹងបងប្អូនយកមកដាក់ត្រង់ហ្នឹងមកបាទដើម្បីទទួលបាន2000កាក់ free បាទអាចយកទៅលេងហ្គេមបានអញ្ចឹងបងប្អូនចុច confirm ណាក្រោយពីបំពេញហើយបាទនេះខ្ញុំបំពេញរួចហើយនេះបងប្អូនឃើញទេបាទគឺខ្ញុំបាន2000កាក់បាទអញ្ចឹងបន្ទាប់មកនេះបងប្អូនត្រូវ verify email បងប្អូនហើយមួយទៀតបាទ verify ជាមួយនឹង PayPal អញ្ចឹង verify មួយ PayPal នេះបងប្អូនទទួលបាន10សេនហើយបើបងប្អូន verify ជាមួយនឹង email នេះគឺបងប្អូនទទួលបានរហូតដល់ទៅ10000កាក់ទៀតបាទ10000កាក់បូកថែមនឹងទឹកប្រាក់ដូចខ្ញុំភ្លេច50សេនអញ្ចឹងខ្ញុំភ្លេចបាត់ហើយបាទអញ្ចឹង verify មួយ email បាន50សេនហើយបូកថែមបាន10000កាក់ហើយជាមួយនឹង PayPal គឺបាន10សេនតទៀតបាទអញ្ចឹងឧទាហរណ៍តែឥឡូវបងប្អូនចុចលើ verify PayPal បងប្អូនចុចត្រង់នឹងមកបាទនេះគឺវានឹងឲ្យយើងវាបញ្ចូលនៅ email PayPal របស់បងប្អូនហើយបាទអញ្ចឹងបងប្អូនវាបញ្ចូលមកបាទដូចខ្ញុំហ្នឹងខ្ញុំវាបញ្ចូលរួចហើយខ្ញុំចុចពាក្យថា verify now បាទ verify now ចុចត្រង់ហ្នឹងណាបាទអញ្ចឹងគឺខ្ញុំនឹងទទួលបានទឹកប្រាក់បាទចំនួន$10 សេន free បន្ថែមទៀតបាទអញ្ចឹងខ្ញុំចុច confirm បាទអញ្ចឹងគឺនៅសល់មួយទៀតគឺ verify email អញ្ចឹងបងប្អូនចុចត្រង់កន្លែងហ្នឹងមួយទៀតមកបាទហើយបន្ទាប់មកនេះគឺបងប្អូនត្រូវវាបញ្ចូល email បងប្អូនមកអញ្ចឹង email ហ្នឹងគឺមិនពិបាកទេគឺប្រើ email មួយ PayPal ហ្នឹងហ្មងទៅបាទគឺដូចគ្នាទេអញ្ចឹងបងប្អូនបញ្ចូល email របស់បងប្អូនមកបាទនេះណាគឺខ្ញុំបញ្ចូលរួចហើយបន្ទាប់មកខ្ញុំចុចពាក្យថា verify now ចុចត្រង់នេះអញ្ចឹងបន្ទាប់មកគឺបងប្អូនត្រូវចូលទៅមើលក្នុង email របស់បងប្អូនណាបាទបងប្អូនដែលចូលមើល email ព្រោះគេផ្ញើលេខកូដមកឲ្យបងប្អូនណាអញ្ចឹងក្រោយពីបងប្អូនទៅ verify រួចហើយឥឡូវខ្ញុំចុចទៅ email ទីសិនបាទយើងចូល email របស់យើងមកបាទតបមកគឺនេះ Google បាទនេះត្រង់កន្លែងនេះណាបាទខានបើកមើលយូរភ្លេចបាទអានេះគេឆ្លើយតបទេនិយាយទៅគឺនៅពេលដែលបងប្អូនចូលទៅកន្លែង verify email ហ្នឹងគឺបាទគឺបងប្អូននឹងឃើញហើយគឺវានឹងផ្ញើចូលមកកាន់email បងប្អូននេះដោយសារខ្ញុំរកមើលអត់ឃើញបាទរកមើលអត់ឃើញបាទហើយតមកបងប្អូនចុច verify នេះឃើញទេបាទ verify រួចហើយនេះអានេះខ្ញុំចូល email បាទតមកបងប្អូនទៅចុចពាក្យថា date me ចូលក្នុង email បងប្អូនណាបងប្អូនចុចពាក្យថា date me មកបាទហើយបន្ទាប់មកនេះគឺមានន័យថាយើងបានជោគជ័យហើយអញ្ចឹងយើងអាចចូលទៅក្នុងកម្មវិធីនឹងសារថ្មីទៅបាទអញ្ចឹងយើងអាចលេងជាមួយនឹងកម្មវិធីនឹងបានហើយបាទអញ្ចឹងក្នុងវីដេអូនេះវែងពេកហើយបាទអញ្ចឹងខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្នេះបាទអញ្ចឹងអរគុណចំពោះការតាមដានទស្សនាបងប្អូនបាទបាយបាយ